បាទខ្ញុំមកសូមគោរពជំរាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកញាតិមិត្តទាំងអស់ដែលតាមដាននិយមតាមដាននៅព័ត៌មានក្នុងចំណែកដំណឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះខ្ញុំមកបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាក្រឡៃពេលមានការរិកុនជាច្រើនដែលក្រុមគ្រួសារចំណងរងក្រោះទៀនទាសំឡងចំនួន20ម៉ឺនដុល្លារស្រាប់តែបងស្រីម្នាក់បានចេញមកនិយាយថា まあក្រកធ្នាក់ចរាចរគឺជាគតិកលបាត់មុខដែលសម្រាប់មនុស្សយ៉ាងសហបំផុតក្នុងមួយពាណិជ្ជភ្នែកបាទប្រសិនបើយើងបើកបងມັນបានប្រុងប្រយ័ត្ននិងມັນក្រកចាប់ចរាចរបាទក្រន្តការធ្វេសប្រហែសរបស់លោកអ្នកតែបន្តិចជីវិតមនុស្សនឹងត្រូវបាត់បង់និងបនសល់ទុកនៅជនពិការក្មេងកំព្រាមេម៉ាយបុសម៉ាយនិងមានវបត្តិសរៃអស់មួយជីវិតបាទទោះបីជាអ្នកចង់សងអ្វី ក៏มันអាចប៉ះបើអំភើដែលលោកអ្នកបានធ្វើនោះដែរបាទបាទ delay គ្រោះធ្នាក់ចរាចរដែលកំពុងតែល្បីក្នុង Facebook យ៉ាងខ្លាំងនោះបាទពេលនេះត្រូវបានគ្រោះសាចិនរងគ្រោះដាក់ពាកបណ្ដឹងទៅកាន់ជុនបង្កដោយទាមទារសំណងនៅទឹកប្រាក់រហូតដល់ទៅ200000ដុល្លារបាទក៏ប៉ុន្តែនេះគ្រាន់តែជាការទៀមទារបស់ជុនរងគ្រោះតែប៉ុណ្ណោះបាទតែយើងមិនដឹងថាតលាការសម្រេចយ៉ាងណានោះទេ បាទក្នុងការទៀមទាសំឡងជីវទឹកប្រាក់ដល់ច្រាននេះបាទគឺត្រូវបានមហាជនជាច្រានមានការរិះគន់ទៅលើក្រុមក្រសួងជំនុំក្រោះដោយទៀមទាសំឡងច្រានហូហេតពេកប្រធាននេះគឺជាករណីគ្រោះថ្នាក់ចរាចរដោយពលមិករណាម៉ិញចង់ឲ្យវាកាត់ឡើងនោះទេតែធ្វើយ៉ាងម៉េចបើវាកាត់ឡើងទៅហើយបាទបាទដោយឡែកស្រាប់តែមានករណី Facebook មួយឈ្មោះថាសីឡាបុណរិទ្ធបាទបានបង្ហោះ សារមួយតកតងទៅនឹងរឿងនេះថានេះបាទសម្រាប់គំនិតខ្ញុំការទៀមទាវារៀងលឺបន្តិចមែនតែសំណួរចង់សួរថាគ្រប់ករណីបុកស្លាប់មកធ្លាប់មានអ្នកញយញើតនឹងរឿងចាងប៉ុន្មានភាគរយបាទហើយហេតុអ្វីទើបមានរឿងចំដាល់ចំដាល់សឹងតែគ្រប់ពេលដែលកូនអ្នកមានទៅបុកកូនអ្នកក្របាទជីវិតមនុស្សមួយលុយទិញមិនបានទេបាទ បកការបាត់បង់មនុស្សជាទីស្រឡាញ់បាទថែមទាំងមនុស្សល្អសួរថាតំហុំបាទចាត់ន័យការជឿចាត់ប៉ុណាបាទហើយតើច្បាប់ស្រុកយើងអាចធ្វើឲ្យមនុស្សរៀងចាលប៉ុណាភាគរយបាទប្រហែលភាគរយបាទដោយកាលៈទេសៈពេតនោះបាទមកទល់បច្ចុប្បន្នឃើញមានបាទអ្នកថារស់ស្រួលបាទរស់ស្រួលហើយស្អាតជាងមន្តទីធានបាទកត់ដល់អ្នកស្លាប់វិញបាទតើគ្នាខុសអីបាទ នេះតិចតែគ្នាសោកសងតែមកជួបមនុស្សថលអស់ហ្នឹងសួរថាគ្នាចង់ទៅចោលគ្រូសាបាទខ្លះគ្នាក៏ខ្មែងមិនតន់នឹងដឹងអីផងបាទបាទករណីណាដែលអាចធ្វើឲ្យបាទអាចគំរាមនឹងធ្វើឲ្យជនបង្ករឿងចោលបាទក៏ធ្វើទៅបើមិនធ្វើបាទជីវិតធម្មតាទៀតដែលអត់ដឹងអីហើយត្រូវជួបនៅសពគ្នទៅកម្មបែបហ្នឹង ប nhợ ាទដោយករណីខ្លះទាញកំភ្លើងកំរាមឬកបាញ់សម្លាប់អីហ្នឹងបាទប្រមាណភាគរយដែលមានការរៀងចាលបាទបាទកំហុសមានឲ្យការបាទច្បាប់មានដើម្បីឲ្យមនុស្សខុសបាទខ្លាចញញឹតនិងរៀងចាលដូចនេះបាទកត់ថាវាលើសប៉တ်មែនបាទគឺលើសបាទយ៉ាងណាបាទបាទដោយឡែកបាទសម្រាប់ការទៀមទាបាទតលាការ អាចកាត់ក្តីបាទតាមតំនឹងទៅទៅបាទតែអ្វីដែលសំខាន់ជីវិតបាត់ទៅហើយវាមិនអាចយកលុយមកពេញវិញបាននោះទេបាទបាទអរគុណចំពោះការតាមដោះស្រាយរបស់ប្រិយមិត្តពុកម៉ែបងប្អូនជាលោកតាទាំងអស់បាទសូមមេត្តាជួយ like share និង subscribe ម្នាក់មួយម្នាក់មួយផងបាទដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីនិងចំណេះដឹងថ្មីថ្មីជាបន្តបន្តជារៀងរាល់ថ្ងៃថែមផងដែរបាទសូមអរគុណសូមជម្រាបលា